ចាសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចាសគឺមានចំណងជើងថារន្ធត់ទូរថយន្តដឹកប្រេងខ្ទាតមនុស្សស្លាប់យ៉ាងអនោចអាធមចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសបរទេសកាលពីពេលថ្មីៗនេះកាសែតរុស្ស៊ីបានចុះផ្សាយករណីដ៏រន្ធត់មួយដោយរថយន្តដឹកប្រេងមួយគ្រឿងបានផ្ទុះបណ្ដាលឲ្យស្លាប់មនុស្សម្នាក់ភ្លាមៗនៅកន្លែងកើតហេតុដែលករណីនេះបានកើតឡើងនៅកំពង់ផែមួយកន្លែងក្នុងក្រុងសាឡាចាសាហាលិនចាភាគខាងកើតប្រទេសរុស្ស៊ីចាតាមវីដេអូឃ្លីបដែលបានយកពីកាមេរ៉ាសវត្ថិភាពបានបង្ហាញឲ្យឃើញថាមុនកើតហេតុមានកម្មករផ្សារដែកចំនួន3នាក់កំពុងកាត់ដែកក្បែររថយន្តដឹកប្រេងខាងលើដែលបណ្ដាលឲ្យមានអណ្ដាតភ្លើងចាចេញក្រៅធ្វើឲ្យរថយន្តផ្ទុះហោះប៉ាងកម្មករទាំងនោះស្លាប់ម្នាក់ភ្លាមៗតែម្ដងនិង2នាក់ទៀតខ្ទាតទៅឆ្ងាយរបងចាសំទោសខ្ទាតទៅឆ្ងាយរងរបួសធ្ងន់ចាចាប្រភពព័ត៌មានពីសមត្ថកិច្ចបានឲ្យដឹងថែមទៀតថាមុនពេលកាត់ហេតុចាកម្មករកាត់ដែកទាំងនោះបានព្យាយាមកាត់ដែកចេញពីរថយន្តដឹកប្រេងកាត់ហេតុចាហើយខណៈនោះស្រាប់តែមានអណ្ដាតភ្លើងឆាប់ឆេះឡើងតែម្ដងចានេះគឺជារូបភាពបងប្អូនចាចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ។